សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិរដ្ឋាភិបាលជប៉ុននឹងផ្តល់ជំនួយហិរញ្ញវត្ថុថ្មីប្រមាណ 5.5 ពាន់លានដុល្លារដល់អ៊ុយក្រែនដើម្បីជួយប្រទេសនេះតស៊ូរស់បន្តទៀតនៅក្នុងពេលដែលសង្គ្រាមអូសបន្លាយជិត1ឆ្នាំនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានប្រកាសកញ្ចប់ជំនួយហិរញ្ញវត្ថុថ្មីនេះសម្រាប់អ៊ុយក្រែននៅក្នុងចំនួនទឹកប្រាក់ 5.5 ពាន់លានដុល្លារខណៈលោកបានថ្លែងបែបនេះពេលកំពុងថ្លែងនៅវេទិកាពិភពលោកនៅក្នុងទីក្រុងតូក្យូដែលត្រូវបានរាយការណ៍ដោយបណ្ដាញសារព័ត៌មាន AP លោក Kishida បាននិយាយថាអ៊ុយក្រែននៅតែទទួលរងពីការឈ្លានពានរបស់រុស្ស៊ីហើយប្រជាជនត្រូវការជំនួយដើម្បីស្ដារជីវភាពរស់នៅប្រចាំថ្ងៃនិងហេដ្ឋារចនាសម្ព័ន្ធដែលត្រូវបានខូចខាតយ៉ាងធ្ងន់ធ្ងរដោយការវាយប្រហាររបស់រុស្ស៊ីប្រមុខរដ្ឋាភិបាលជប៉ុនដែលជាប្រធានក្រុម G7 បច្ចុប្បន្នបានបន្ថែមថាលោកនឹងរៀបចំកិច្ចប្រជុំកំពូលតាមប្រព័ន្ធអ៊ីនធឺណិតនៃក្រុមប្រទេសទាំង7នៅក្នុងថ្ងៃគម្រប់ខួបនៃការឈ្លានពានពេញទំហឹងរបស់រុស្ស៊ីទៅលើអ៊ុយក្រែនថ្ងៃទី24កុម្ភៈឆាប់ៗនេះហើយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ក៏នឹងចូលរួមនៅក្នុងព្រឹត្តិការណ៍នោះផងដែរប្រទេសជប៉ុនបានចូលរួមជាមួយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅក្នុងការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីជំវិញការឈ្លានពានរបស់ខ្លួននិងផ្ដល់ជំនួយមនុស្សធម៌និងសេដ្ឋកិច្ចដល់អ៊ុយក្រែនចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងរដ្ឋាភិបាលជប៉ុនក៏កំពុងបែងចែកប្រាក់ចំនួន170លានដុល្លារសម្រាប់អ៊ុយក្រែនដែលនឹងប្រើប្រាស់សម្រាប់គម្រោងសង្គ្រោះបន្ទាន់រួមទាំងការជួសជុលហេដ្ឋារចនាសម្ព័ន្ធសំខាន់ផងដែរប្រទេសចិនអំពាវនាវគ្រប់ភាគីទាំងអស់មេតាបញ្ឈប់ការបញ្ឆេះភ្លើងនៅក្នុងចំនួននៅអ៊ុយក្រែនជាវិងសង្គ្រាមលែងអាចគ្រប់គ្រងបានហើយលងកាន់តែជ្រៅរដ្ឋមន្ត្រីការបរទេសចិនលោកឈិនកាំងបាននិយាយនៅថ្ងៃអង្គារទី21ខែកុម្ភៈថាប្រទេសចិនមានការព្រួយបារម្ភយ៉ាងខ្លាំងដែលចំនួនអ៊ុយក្រែនកាន់តែរីកសាយធំនិងចេញក្រៅដែនគ្រប់គ្រងលោកឈិនបាននិយាយនៅក្នុងអំឡុងពេលសន្ទរកថាដោយសម្ដៅទៅលើចំនួនអ៊ុយក្រែននិងនៅក្នុងអត្ថាធិប្បាយដែលទំនងជាសម្ដៅទៅលើសហរដ្ឋអាមេរិកថាយើងជំរុញប្រទេសមួយចំនួនសូមបញ្ឈប់ជាបន្តនឹងការដុតភ្លើងយើងឈរយ៉ាងមើងម៉ាត់ប្រឆាំងនឹងទម្រង់អនុត្រភាពណាមួយប្រឆាំងនឹងការជ្រៀតជ្រែកពីបរទេសណាមួយនៅក្នុងកិច្ចការរបស់ប្រទេសចិនរបស់យើងផងដែរលោកឈិនក៏បានប្រមាណប្រទេសផ្សេងទៀតឲ្យបញ្ឈប់ការនិយាយស្ដីអំពីអ៊ុយក្រែនថ្ងៃនេះតៃវ៉ាន់ថ្ងៃស្អែកនៅក្នុងឧទាហរណ៍ជាក់ស្ដែងចំពោះការព្រួយបារម្ភថាប្រទេសចិនកំពុងរៀបចំធ្វើឲ្យបានល្អលើការគម្រាមកំហែងរបស់ខ្លួននៅក្នុងការប្រើប្រាស់កម្លាំងដើម្បីអះអាងការទាមទាររបស់ខ្លួនចំពោះអធិបតេយ្យភាពលើកោះតៃវ៉ាន់លោកក៏បាននិយាយកាលពីថ្ងៃអង្គារផងដែរថាប្រទេសចិនបានចេញផ្សាយក្រដាស់មួយស្ដីពីគំនិតផ្ដួចផ្ដើមសន្តិសុខសកលហៅកាត់ថា GSI សំណើសន្តិសុខដ៏លេចធ្លោរបស់ប្រធានាធិបតី Xi Jinping ដែលមានគោលបំណងរក្សាគោលការណ៍នៃសន្តិសុខដែលមិនអាចបំបែកបានដែលជាគំនិតគ្រប់គ្រងដោយប្រទេសរុស្ស៊ីគួរជម្រាបថាយ៉ាងណាក៏ដោយទីក្រុងប៉េកាំងនៅតែប្រកាន់ខ្ជាប់ទំនាក់ទំនងការទូតស្អិតល្មួតជាមួយដៃគូរុស្ស៊ីគ្មានដែនកំណត់និងបានបដិសេធមិនថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនផលិតផលកសិកម្មប្រមាណ360,000តោនត្រូវបានដឹកចេញពីកំពង់ផែអ៊ុយក្រែននៅចុងក្រោយកាលពីចុងសប្តាហ៍កន្លងទៅនេះក្រោមគំនិតព្រួយបារម្ភអន្តរជាតិខណៈកិច្ចចាប់តាំងពីខែសីហាឆ្នាំមុនអ៊ុយក្រែនបាននាំចេញសរុប 21.9 លានតោនយោងតាមសេវាសារព័ត៌មានរបស់ក្រសួងហេដ្ឋារចនាសម្ព័ន្ធអ៊ុយក្រែនបានឲ្យដឹងថានៅក្នុងអំឡុងចុងសប្តាហ៍ថ្មីៗនេះនាវាជាង10គ្រឿងដែលមានដឹកផលិតផលកសិកម្មសរុបជាង360,000តោនសម្រាប់ទ្វីបអាហ្វ្រិកអាស៊ីនិងអឺរ៉ុបបានចាក់ចេញដោយសវត្ថភាពពីកំពង់ផែនៃទីក្រុងវេលេកាអូដេសាក្រុមហ៊ុនដឹកជញ្ជូនវ៉ាល់សាមេទីសបានដឹកនូវទិន្នផលស្រូវសាលីអ៊ុយក្រែនសរុប 25,000 តោនសម្រាប់កេនយ៉ាខណៈ 5,000 តោនសម្រាប់ប្រទេសអេត្យូពីក៏បានចាក់ចេញពីកំពង់ផែឆូណូមសចំណែកក្រុមហ៊ុនដឹកជញ្ជូន Royal Star ដែលត្រូវបានជួលដោយកម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិក៏បានចាក់ចេញពីកំពង់ផែអូដេសាដែរដែលវានឹងដឹកជញ្ជូនស្រូវសាលីអ៊ុយក្រែន 25,000 តោនទៅអាហ្វហ្គានីស្ថាន
សរុបជារួមមកតាមកំណត់ត្រាចាប់តាំងពីថ្ងៃទី1ខែសីហាកប៉ាល់ចំនួន757គ្រឿងបាននាំចេញកសិផលអ៊ុយក្រែនសរុបបានប្រមាណ 21.9 លានតោនទៅកាន់បណ្ដាប្រទេសអាស៊ីអឺរ៉ុបនិងអាហ្វ្រិកគណៈប្រតិភូដំណាងរាជសាររដ្ឋអាមេរិកបានធ្វើដំណើរទៅកាន់កោះតៃវ៉ាន់ដោយបើកចំហនៅសប្តាហ៍នេះដើម្បីពង្រឹងទំនាក់ទំនងទាំងសន្តិសុខនិងសេដ្ឋកិច្ចតាមសេចក្តីរាយការណ៍ដែលរយទៅនៅថ្ងៃអង្គារទី21ខែកុម្ភៈឆ្នាំ2023នេះបានឲ្យដឹងថាគណៈប្រតិភូសភារួមមានលោករ៉ូខាណាមកពីរដ្ឋកាលីហ្វ័រញ៉ានិងលោកតូនីកុនសាល់មកពីរដ្ឋតិចសាសុទ្ធតែបានមកដល់កោះតៃវ៉ាន់ដែលគ្រប់គ្រងដោយខ្លួនឯងនៅដើមសប្តាហ៍នេះបើទោះបីចាំពេលមានភាពតានតឹងកាន់តែខ្លាំងរវាងសាររដ្ឋអាមេរិកនិងចិនរឿងបាឡុងចារកម្មក៏ដោយលោករ៉ូខាណាជាសមាជិកនៃគណៈកម្មាធិការជ្រើសតាំងសភាអាមេរិកនិងជាអ្នកដឹកនាំគណៈប្រតិភូថ្មីភាគីរបស់អាមេរិកបានប្រាប់លោកស្រីសៃអ៊ីងវិនជាប្រធានាធិបតីតៃវ៉ាន់ថាយើងមកទីនេះដើម្បីពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចខណៈតាមទាំងបានលើកសរសើរលោកម៉ូរីឆាងដែលជាស្ថាបនិកក្រុមហ៊ុនបន្ទះឈីបតៃវ៉ាន់ Taiwan Semiconductor Manufacturing Co. Ltd. សម្រាប់កិច្ចប្រជុំជាមួយគ្នាផងដែរហើយថានេះគឺជារបៀបដែលយើងអាចបន្តកសាងភាពជាដៃគូសេដ្ឋកិច្ចលើបច្ចេកវិទ្យានិងជាការពិតណាស់ភាពជាដៃគូលើវិស័យយោធានិងការពារជាតិឆ្លើយតបយ៉ាងកក់ក្ដៅលោកត្រីសៃបានប្រាប់សភាវិញថាតៃវ៉ាន់និងសហរដ្ឋអាមេរិកបន្តជំរុញការផ្លាស់ប្ដូរយោធាហើយឆ្ពោះទៅមុខតៃវ៉ាន់នឹងសហការកាន់តែសកម្មជាមួយសហរដ្ឋអាមេរិកនិងដៃគូប្រជាធិបតេយ្យផ្សេងទៀតដើម្បីប្រឈមមុខនឹងបញ្ហាជាសកលដូចជាការពង្រីកអំណាចផ្ដាច់ការនិងការប្រែប្រួលអាកាសធាតុជាដើមជុំវិញដំណើរទស្សនកិច្ចនេះទីក្រុងប៉េកាំងមិនទាន់បានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មនោះទេចិនបានចាត់ទុកតៃវ៉ាន់ជាទឹកដីដែនកោះរបស់ខ្លួនជាប់ជានិច្ចដោយមិនបានបោះបង់ឡើយចិនធ្លាប់បាននិយាយថានឹងប្រើគ្រប់មធ្យោបាយទាំងអស់ទាំងការប្រើកម្លាំងដើម្បីយកកោះនោះឲ្យបានមនុស្សម្នាក់បានស្លាប់ខណៈដល់3នាក់ផ្សេងទៀតបានរងរបួសបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យក្រោយការផ្ទុះរោងចក្រផលិតលោហៈធាតុមួយកន្លែងស្ថិតនៅក្នុងរដ្ឋអូហាយ៉ូសហរដ្ឋអាមេរិកសាស្ត្រីបានរាយការណ៍ថាបានឮសំឡេងផ្ទុះយ៉ាងខ្លាំងភ្លាមៗក្រោយម៉ោង2រសៀលថ្ងៃច័ន្ទមកនៅក្នុងស្រុកនាវិកមកពីទីក្រុងជាច្រើនត្រូវបានបញ្ជូនទៅអាសយដ្ឋានផ្លូវ Alexander ដែលជាកន្លែងដែលរោងចក្រ Ice Schoolman & Co ផលិតលោហៈធាតុទង់ដែងស្ថិតនៅក្នុងរដ្ឋអូហាយ៉ូសហរដ្ឋអាមេរិកនាយកដ្ឋានពលរដ្ឋអគីភ័យ Oakwood បានបញ្ជាក់ទៅកាន់អ្នកសារព័ត៌មានថាមនុស្ស13នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបន្ទាប់ពីការផ្ទុះហើយយ៉ាងហោចណាស់មានម្នាក់នៅក្នុងចំណោមនោះបានបាត់បង់ជីវិតដោយរបួសធ្ងន់ធ្ងរពេកនាយកដ្ឋានពលរដ្ឋអគីភ័យ Broadview Heights បាននិយាយនៅលើ Facebook ថាមានសេចក្តីរាយការណ៍អំពីក្លិននៃប្រេងដុតនៅក្នុងតំបន់ក៏ប៉ុន្តែចំពោះមូលហេតុដើមចំនៃការឆេះគេមិនទាន់ដឹងច្បាស់នៅឡើយទេអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ